បាទសូមគោរពនឹងជម្រាបសួរដល់ប្រិយមិត្តជាទីគោរពបាទថ្ងៃនេះមកជួយអូសត្រាក់ក្លើបាទជប់នៅខាងក្រមអាំងអន្លងហើយបាទឥឡូវត្រាក់ក្លើមួយទៀតកំពុងតមឲ្យមកទាញបាទនោះបាទរៀងឆ្ងាយតិចដែរបាទមើលមិនឃើញទេបាទបាទមើលស្ថានភាពជប់បាទជប់នេះគឺជប់អង្គប់វាយដីបាទហើយវាដូចចាល់ទ្រូងមើលកង់ជប់ហើយអស់កលាដែរបោះពេលមុខចេញហើយបាទនៅជប់ទៀតបាទឡោត្រាក់ទ័រចាប់ដើមមកជួយអូសសណ្ដងហើយបាទតិចទៀតយើងនឹងមើលការអូសសណ្ដងចេញបាទយើងអូសតាមរបៀបយ៉ាងម៉េចបាទអត្រាក់ជប់រៀងខ្លាំងដែរបាទដាក់ឈើមកកង់ហើយនៅអត់ឡើងអត់រួចទៀតបាទបាទខាងនោះម្ចាស់វានៅខាងនោះគួយដាក់អស់អ្នកពីកំប៉ុងហើយអើមកហើយបាទត្រាក់មួយទៀតមកហើយយូរសាហាវតែម្ដងបាទចាញ់មកបាត់បាសសិនអេបាត់ប៉ះសិនបាត់ប៉ះតែវាគូពីរាយបាត់ចម្រៀងអត់ទាញថយក្រោយហ่ะមកថយក្រោយមកថយក្រោយលើផុតហ่ะលើផុតហ่ะតោះណានេះយើងហើយបាទវិញហ่ะតាមតែតកណោះណាដកមីមួយសិនអូនយកគឺចុះបាក់ហ្នឹងចុះបាក់ទាញហ៎មកព្រាកណាមកអានេះតកឯងតកណាដល់លេងហ្នឹងផ្លៃហ្នឹងផ្លៃតណាតណាកាន់ឯនេះថតឯងដល់យ៉ាវហើយអូលួយអ่ะខ្ញុំតែជិបទៅហើយច្បាស់អស់វាលោកណានេះតកក្រមគូតនោះក៏គូតនោះណាក្រមនេះជួយឲ្យអញឆែលឺអញលឺឆែលឺសិនអូឆែលឺឆែបាទឆែលឺអានេះសិនលឺអង្គប់សិនអស់ប៉ណ្ណេះអត់ណែចាំមូលអានោះមូលអានោះមិនឡើងទៀតទេបាទនេះបានដាច់ទេអានោះនោះបាននេះហ្នឹងសាវកាន់អូចាស់កប់ផតអូកប់ទៅដាក់ខ្លួនឯងហើយលោកអើយនេះគាត់ទៅបាទគាត់ទៅទៅមិនលួតតែឃើញនៅតែឃើញចុះនៅតែឃើញ
Alo mơ sân, lô mơ sân. Lô mơ sân đã nhìn. Bà lâu trả khả nó tự cọ rồi ơi. Bà nâu khả này mùi tiết. Bà tao đó cho bạn chân tiền phơi phơi tầm đó mà vô cái thang mô thang mô chập khớp nè nè khớp là cái pê rồi ô chập trơm mà hộp đây ọt đó nè nè ê chấm mơ đần tay chấm mơ tiền thêm lấy chiếc máy nữa ồ ồ ồ miền thây mà sắp bay trả tư bao hờ sầm lạnh át và nấu khang khang cùng bột rít và
จับประเดิมโมตังปีอะไรโจดักตังปีอะไร